កុមារម្នាក់កំពុងដេកនៅក្នុងផ្ទះត្រូវពោះពឹកពឹសចឹកកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យនៅស្រុកថ្មពួនចា៎កុមារម្នាក់ដែលកំពុងដេកនៅក្នុងផ្ទះត្រូវពោះពឹសចឹកកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកស្រុកថ្មពួនហេតុការណ៍នេះកើតឡើងនៅកាលពីវេលាម៉ោង4ទៀបភ្លឺចូលព្រឹកថ្ងៃទី11ខែសីហាឆ្នាំ2018នេះនៅផ្ទះជន់នៅផ្ទះកុមាររងគ្រោះនិងនៅភូមិប្រាសាទវៀនឃុំផ្កាំងស្រុកស្វាយជេកនគរបាលស្រុកស្វាយជេកបានឲ្យដឹងថាកុមាររងគ្រោះមានឈ្មោះឆែតវិឆាអាយុ8ឆ្នាំមានទីលំនៅនៅទីតាំងកើតហេតុខាងលើត្រូវបានពោះស្រកាចាស់ចឹកចំត្រង់ចង្ការរងរបួសធ្ងន់គ្រួសារក្មេងប្រុសរងគ្រោះបាននិយាយថាផ្ទះពួកគាត់ទៀបជាប់ដីខណៈដែលពួកគាត់កំពុងដេកលងលក់ស្រាប់តែត្រូវពោះស្រកាចាស់មិនដឹងជាលូនចូលតាំងពីស្មាណាបានលូនចូលក្នុងមុងនិងបានចឹកកូនរបស់គាត់នៅពេលកូនគាត់ស្រែកយំយ៉ាងខ្លាំងពួកគាត់ងើបឡើងបើកភ្លើងក៏ឃើញពស់តែម្ដងទើបនាំគ្នារត់និងចាប់ពស់ទុកក្រោយពីហេតុការណ៍ជនរងគ្រោះត្រូវបានឪពុកម្ដាយបញ្ជូនទៅមន្ទីរសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកស្រុកថ្មពួកខែដើម្បីព្យាបាលនិងសង្គ្រោះជីវិតបាទអញ្ចឹងសូមបងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវយល់ពីបរិបទនេះគឺទីណាដោយទីណាដែរបាទកុំគេងផ្ទាល់នឹងដីទី1ទី2កុំគេងនៅលើសាបឬក៏ប្រោកតល់នឹងដីបាទគួរតែមានក្រែបាទហ្នឹងប្រទេសយើងទៀបបាទត្រូវមានក្រែក្រែឫស្សីក៏ជាក្រែដែរបាទក្រាលកន្ទេលក្រៃគេងស្រួលបួលទី1ទី2ទៀតរដូវនេះរដូវទឹកឡើងចា៎អ្វីដែលយើងប្រយុយបារម្ភខ្លាំងមែនតើគឺបងប្អូនប្រជាពលរដ្ឋនៅតាមដងទន្លេគ្រប់ទីកន្លែងទាំងអស់បាទគួរមានការប្រុងប្រយ័ត្នបាទគ្រប់ទីកន្លែងមុំភួយស្អីហ្នឹងមុនគេងបាទត្រូវបើកភ្លើងមើលប្រចាំងពលមើលបាទប្រយ័ត្នសត្វទាំងនោះវាទៅជ្រកពួននៅក្រោមនោះបាទតាមប្រសាទទាំងនោះខ្លាចយើងឯងប៉ុន្តែគ្នាជាតែពួនឯងកន្លែងណាដែលហ្នឹងហើយបាទជាទៀតជាញុកសាមបាទស្រាប់តែដល់មានបញ្ហាកើតឡើងនាំឲ្យខកខាននឹងពេលវេលានឹងការរស់នៅនឹងរស់ស៊ីរបស់បងប្អូនជាពលរដ្ឋផងដែរចា៎ហើយសង្ឃឹមថាបងប្អូនជាពលរដ្ឋនឹងមានការទទួលខុសត្រូវខ្ពស់ចំពោះក្រុមគ្រួសាររៀងៗខ្លួនកុំឲ្យមានកើតផលរមាស់បាទសំខាន់ព្រះធានអំចង់ឲ្យបងប្អូនជាពលរដ្ឋបានសេចក្តីសុខបាទព្រោះសេចក្តីសុខធ្វើឲ្យបងប្អូនប្រជាពលរដ្ឋបាទមានពេលទៅរកស៊ីបាទមានពេលប្រកបបង្កើនផលមានពេលប្រកបរបរអាជីវជីវៈផ្សេងផ្សេងធ្វើឲ្យបងប្អូនប្រជាពលរដ្ឋមានអនាគតនិងក្រុមគ្រួសាររុងរឿងបាទមានបានគ្រប់គ្រប់គ្នាទៅវាធូរសេដ្ឋកិច្ចក៏ស្រួលទៅបងប្អូនប្រជាពលរដ្ឋបានសេចក្តីសុខហើយចំណុចទាំងនេះយើងគ្រាន់តែលើកឡើងជាតេឡេកមួយចំនួនសូមឲ្យបងប្អូនប្រជាពលរដ្ឋយើងយល់ដឹងពីផលប៉ះពាល់នៅរដូវវស្សាធម្មតាមានសត្វបាទអសេរពឹសជាច្រើនបាទវាតោងតាមឈើតាមទឹកវាមកបាទលើចម្រោកគេចឹងចេះវាហ្នឹងបាទតែអ្វីដែលសំខាន់សូមឲ្យបងប្អូនជីវរដ្ឋយើងប្រុងប្រយ័ត្នឲ្យកាន់តែខ្លាំងបាទ